Rio, para você que for. Vamos dar um clima de palmas tudo por aí. Um lugar de saída para a terceira. Thank you.
ในโครงการตะพุทธตะพิมุนกันหน่อยโอ้นี่มาโมนิสาตาส้มต้นชื่อทำไมแม่นแต่แต่ตาโมนิสานี่ตาตาตาไปทำอยู่ตรงนู้นเลยยังไม่ทันที่จะมองตัวเองแล้วทีนี้เราจะอะไรอะไรรองพี่กับพ่อคุณทำไมพูดจะดังสายระบักที่บุญคนจะไทยตะปักที่นี่รับพ่อ
누구부터 판지님.
và hãy chọn một công viên dưỡng chung vào khung tay cao tha phục tại cao sách cũng như hai thằng bàn ghi chủ và hãy chọn một công viên dưỡng tâm hoa viên thẳng tay của bạn thì bây giờ tâm tí mùi ra quân Thank you.
Gunakan style kebat ini kerjalan tepi mui rampuan Thank you.
ก็ห้องสุดมองตาแล้วมองมาลองเตียนออกไปออกไปไกลได้โจร
គេថាដកកឈាមរបស់ព្រំសំណាងពតមហាតរិទ្ធចាប់បានដល់ចូលចូលទៅចូលមកគាត់មកជិះខាងក្រោមរបស់មានជ័យលេងទៅជិះខាងស្នាមរបស់មហាតរិទ្ធមហាតរិទ្ធមហាតរិទ្ធប្រាក់ទៅជួយតាំងរីឯអញ្ញាក្រានឹងមកការប្រគួតមានជ័យពពាត់នៃការប្រគល់ទិញជាសហត្រិទ្ធទេតាមជាយកព្រមទៅមួយមកចាក់មកជឿគុករបស់មហត្រិទ្ធហើយចូលរូបបណៃខាងស្ដាំអំក្រោយទេនេះមានជ័យគាត់មកជឿខាងស្ដាំរបស់មហត្រិទ្ធចូលចាក់របស់លោកគ្រូបុញខាងរៀងមានជ័យរបស់សង្ហារបស់លោកគ្រូលោកទេប្រទេសវៃលើដៃក្រោមអាយ៉ាបាក់ក៏ល្អក្រៅបីតែក៏ល្អដែរហើយចូលតែចូលបណៃខាងឆ្វេងរបស់មានជ័យបាទមានជ័យប្រាគុំលាកតូចបាទគុំលាកតូចហើយចូលទៀតហើយហើយចូលទៀតបណៃខាងស្ដាំមិនដៃខ្លាំងបើចូលពេញពេញមានជ័យបង្គំគៀវអាត្រឹតក្រហមអាហាយអាយ៉ាខ្លាំងនេះរមឯងរមឯងរមួយពីរពីរបីបួនអូយបណៃខាងស្ដាំបាទប្រាំមួយប្រាំពីរប្រាំបីបាទឥឡូវរាប់8អត់អីទេគូប្រភេទមានជាតិដែលអាចប្រគល់បានទៀតតាចូលទៅយកទៅយកចាក់ទៅក្នុងឡាននេះអត់ប្រកាន់ប្រូពីដល់ទៀតតាចូលចាក់ទៅក្នុងនេះចាក់ទៅវិញបណ្ដាលទៀតរបស់ខុនអាត្រឹកតាចូលតំរងមកវិញតំរងចាក់អោបគ្នាមួយអាយយោលោកស្រីអញ្ញាកណាចាក់ទៅហើយមួយប្រាអាយយោចាក់ទៅអាចមែនទេពូនមហាតរិទ្ធគេថាទាញទៀតរបស់ព្រះមនាយយោហើយចូលដៃចូលដៃរបស់មានជ័យមានជ័យខោហើយខាងឆ្វេងអ្នកមួយត្រឹមតែទល់របស់ព្រះមហាតរិទ្ធមហាតរិទ្ធរួមបណ្ដាខាងឆ្វេងបន្តទេដៃចូលបីបាច់ពីរដៃលើក្រោមបណ្ដាបាក់ខាងនេះចាំត្រឹកទី1អើយយោទម្រង់ប្រកួតទម្រង់របស់យើងមិនខុសពីឲ្យគុំទី1ទឹកទី2បាទបងប្អូនក៏ខមមិនក៏ថាអ្នកណាឈ្នះគឺត្រូវអាចស្វែងជាមួយនៅសាយ៉ាងពិសាបានបាទឥឡូវខ្ញុំនិយាយចេតនាមកកាត់គុំទឹកទី2ចូលមកត្រឹកគាត់ឆ្វេងមកមួយហើយចូលវិធីមានជ័យបាទលូឆ្វេងមកដៃវិធីមានជ័យបាទតបជើងក្រោមពីគុំមកត្រឹកចូលទៅគៀកបាទនៅថាចូលវិធីមានជ័យបាទគុំសតទឹកតបជើងក្រោមបាទខ្វេះឆ្នាំឆ្វេះឆ្នាំ2គុំមហាត្រិទ្ធកັບតឡាយអមែនទេបញ្ញាដាចូលវិធីទី2បាទរិទ្ធវេអីគុំទូវីបាទវេបាទតងខ្លួនពីថេមានជ័យបាទរិទ្ធវេអានេះដាចូលតក់ចាប់តក់ទៅមួយទៅគ្នាអីយ៉យណែលូវេត្រាត្រាលបាទវិធីទី2ហើយបន្តិចពីគាត់បាត់រិទ្ធគាត់ជិះត្រាំត្រត្រាអត់ត្រូវទេពីទេមានជ័យបាទរិទ្ធឆ្វេងមកមួយអត់ទៅទៅដាក់តែគ្នាបាញ់ទឹកចែកតែឆ្វេងមកមួយទៀតពីគាត់បាត់រិទ្ធទៅលើព្រះមានជ័យនៅដល់ជួលយកដល់ជួលញ៉ាំដល់ជួលតាមគាត់ដល់ជួលទុកជិះពេករិទ្ធស្ដាប់មកមួយសោះមួយបាទដល់ជួលពេកត្រឹមឆ្វេងស្ដាប់បាទពីទេមានជ័យបាទជួលទៅបង្កែមកមួយពីគាត់បាត់រិទ្ធដល់ជួលខាងឆ្វេងមកមួយពីទេមានជ័យយើងនឹងដើរចូលមកគោលស្រាប់មកពីគាត់អាយ៉ាគេមកដល់មកស្ដាប់គាត់មែនទេមកពីគាត់បាត់រិទ្ធអាយ៉ាអូយផ្លែផ្លែល្អជាងប៉ាប៉ាទៀតបាទផ្លែល្អជាងប៉ាប៉ាទៀតអត់ទៅដើរចូលត្រឹកឆ្វេងមកមួយមកគោលស្រាប់ពីគាត់បាត់រិទ្ធមកដល់ដល់ឆ្វេងស្រាប់ឆ្វេងស្រាប់រួមតែចាញ់មកដល់រិទ្ធឆ្វេងគាត់មកមួយពីថេមានជ័យដល់ខ្វែងសមកវិញគងបាត់រិទ្ធលេងអាយកបាទទុកទៅក្រោមទៅវិញស្នាមគាត់ទៅគូស្នាមល្អមែនទេអាយ៉ាគ្រាប់ពូជគ្រាប់ពូជមកមួយនេះល្អណាស់បាទចាក់គុំដល់ចូលពីទេពី
ជ័យតាឆ្វេងពិភពអាត្រិកបាទចូលទៅទៀតចូលទៅទៀតចាក់បង្កប់ក្បួនឆ្វេងដល់ទៅតាមក្បួន1ចូលទៅទៀតបោះចំពោះស្ដាំកញ្ញាណាកដាបានជ័យជ័យបាទហើយចូលទីហើយជ័យតាជីវិតតាស្ដាប់ក្បួនដល់ចូលទៀតបាទបាត់ដៃបាទហើយពេកហើយស្ដាប់ក្បួនចូលពេចពេញលំដែរបោះចំពោះឆ្វេងទៅទីទីទៅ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 ប្រហែលជិត2ឆ្នាំទៀតគឺជិត8ហើយឥឡូវចាប់ដល់ដៃចូលអាយ៉ាពេលមិនជិតដៃចូលពេលមិនជិតដៃខាងឆ្វេងបាទពេលជិតដៃតាម2ដៃនេះលើកមុខហាក់ដូចចែកពុកទៅមួយអាការកំពុងដាក់ចូលមកដៃរបស់ពេលមិនជិតអាតាំងពីក្រោមមួយសិនរបស់មិនជិតយកដៃសោះហើយបំរីផ្លាយការមួយរបស់មិនជិតដៃចូលបន្តទៀតតើចូលមកទៅលើគុកទឹកបាយមកដៃហេតុមានចេញមកត្រាកូនអាយូយពុកចែកដៃទី1អត់រូកើយបំទីទេតើចូលក្នុងនេះរបស់ខ្ញុំមកទាត់មកជើងខាងឆ្វេងរបស់មហាត្រិតតើចូលបន្តទៅទៀតអាយ៉ារត់មកកាយរបស់មហាត្រិតលុបដៃខាងឆ្វេងទៀតរបស់មានចេញមានចេញមានចេញដៃចូលអាយ៉ាអោបលុបដៃសងទៅវិញទៅមកដូចគ្នាតើចូលដៃនេះមួយមកដាក់ឯងបច្ចុប្បន្នបច្ចុប្បន្នសំទៅវិញបច្ចុប្បន្នទៅបច្ចុប្បន្នមកកញ្ញាអញ្ញាកដាលចាំតែហើយយើងកីឡាករទទួលរបស់យើងតាចូលបន្តទៀតជាយើងគាត់មកយើងរបស់មហាត្រិតមហាត្រិតលេខដៃចិត្តមកជាគាត់របស់ផ្សេងមានជ័យលោកកញ្ញាអញ្ញារាយបន្តទៀតណាតាចូលរបស់មានជ័យតាចូលមានជ័យតាចូលចាក់មកជាគាត់សំទៅវិញរបស់មហាត្រិតអោគ្នាមួយសិនមកជុំទៅមកជុំមកបាត់កកោគួរសមដែរសម្រាប់បានក្រឹត16ដងហើយហើយមានជិះគឺគាត់ដាក់8ដងគាត់មកជិះខាងក្រោមចាក់ក្រែងបុកលុយមួយខាងដៃខាងឆ្វេងរបស់ភេទមួយជិះនៅតាចូលដល់ដែរទេលុបដៃពីកណ្ដាលអត់ដល់ទេគាត់មកជើងខាងដៃខាងឆ្វេងរបស់មានជិះគាត់មកជើងអាគុកហាត់ត្រជាគុកដែរលុបដៃខាងឆ្វេងបាក់ដៃដៃនេះរបស់គុកមហាត្រិតដើរចូលដើរចូលដើរចូលបីលើបីក្រោមបានពីរដៃគាត់មកជើងខុសដៃនេះរបស់ភេទមានជ័យធាក់មកជើងធាក់ជើងគុករបស់គុកហាត់ត្រិតនៅដើរចូលទេពេលវេលាក៏សល់20នាទីទៀតចាំហើយដើរចូលគាត់មកជើងខាងក្រោមគាត់មកជើងទៀតមានជ័យមានជ័យបាត់ដៃនេះពួកកបចាក់មកជើងរបស់គុកហាត់ត្រិតអាយ៉ាដើរចូលដើរចូលបាយទាត់មកជើងអាភេរជិកភេរជិកអាបាក់គ្នាមួយពេលវេលាក៏ចិត្តអស់ហើយចាំថ្ងៃទុកបានហើយសូមអបអរសាទរដល់ក្លឹបទាំងពីរមួយមកពីគុំពីរទឹកទី1រាវាន់ទឹកទី1ខាងខ្លារីបកគោក្រហមបាទតោះជើងឆ្វេងត្រាត្រាពីខាងខ្លារីបាទគូនេះសង្ស័យដល់ចប់ទៅទេបាទខ្ញុំខាងស្ដាប់មកវិញខាងខ្លារីទៅលើភ័ក្រតេតេលីងបាទខាងស្ដីទៅវិញខាងស្ដាប់ទៅវិញទៅទីខាងខ្លារីបាទអត់មានទុកជាងទៅទៅមកដល់ក្រោមបោះជុំពេកបោះជុំໃສទៅវិញខាងស្ដាប់មកវិញពីភ័ក្រតេតេលីងបោះជុំតាមពីខាងខ្លារីអីយ៉ូយលោកកញ្ញាតាយេញ៉ៃបាទនៅកណ្ដាលចូលខាងពេកមកវិញដល់ចូលទុកដល់ទៅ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 គូទី2ឆ្នាំទេថាព្រេមកចូលទៅជាច្បាស់ដៃបង្គោលពីខាងក្រារៀនទៅឆ្នាំបោះជុំໃສថាបាក់ជុំខាងក្រារៀនអាយយអាយយបិញ
ទឹកទី3 ជាទឹកអេស្រូត ទឹកទី3 ជាទឹកត្រៃត្រាន ខាងខ្លារៀង
ียงพระโกรธอ้อแม่ใครจะลิ้มเขาเกลียวแม่จะมีไฟจะจอมไฟไฟนรกYeah.
Thank you.
ยู่ไอ้ดวงอยู่ไอ้ส่งทีมที่กำลังที่ดอกไอ้อาเซ็ตที่ดาวโอ้โหส่งทีมกับร้านทำไมกันแล้วมุ่งกันจึงแล้วรอแกมดูอาไอ้เด็กนั้นตัวตาตีอาไอ้เด็กตาโจรไม่ยอมคุยกับมึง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 กับม